จังนี้ลุงบอลก็จังงั้นจะบาดจะระวีบานตัวจับกาจังงั้นกี่បាទជំរាបសួរបងប្អូនបងប្អូនខ្ញុំបាទចារវីបានមកដល់ក្នុងខេត្តបៃលិនបងប្អូនបងប្អូននៅចំការតង្កែនបាទបងប្អូនហើយនេះដែរគេកំពុងតែកាច់តង្កែនច្រើនមែនតែនបងម៉ែបងប្អូនហើយកន្លែងនេះដែរនេះគាត់កំពុងតែរៀបតង្កែនហើយឃើញពូឯងខ្លាញ់ល្បីតាមខ្ញុំនេះដែរតង្កែនបងប្អូនផ្លែច្រើនមែនតែនបងប្អូនហើយតម្លៃស្ថោកសមរម្យបងប្អូនថាដើរមកដល់ខេត្តបៃលិនហើយកំភ្លេចមកចំការតង្កែននៅខាងបៃលិននោះផ្អែមញ៉ាំតែបងប្អូនហើយនេះដែរខាងក្រោយខ្ញុំបងប្អូនច្រើនហាត់តាហ្មងចឹងបងប្អូនទស្សនាការគេធ្វើបិទតង្កែនហើយការរៀបតង្កែនបងប្អូនទៅទស្សនាបន្តជាមួយខ្ញុំបាទច្រើនរ៉ាវីបាទបងប្អូននេះដែរខ្ញុំមកមើលគេបេះតង្កែនកាត់តង្កែនបងប្អូននេះគាត់កំពុងតែរៀបតង្កែនបាទបងប្អូនហើយក៏ខាងនោះដែរក៏រៀបបានច្រើនហើយគេរៀបតង្កែននេះគេគិតមិនដែរចាគិតគីឡូណោះចាតែក្នុង1គីឡូប្រហែលដែរចាគីឡូ2បាតកន្លះអូ1គីឡូ2បាតកន្លះអូមួយថ្ងៃបានច្រើនណោះបានតាមតង្កែនខ្លះអូហើយពេលចែករៀបអញ្ចឹងមានគេអ្នកកាច់ឲ្យឬមិនហ្នឹងកាច់ឲ្យកាច់ឲ្យយើងទីអូស្វាកាច់ឲ្យណោះចាអូអញ្ចឹងស្មានកាច់ខ្លួនឯងឲ្យមករៀបទៀតអូហើយអត់ទាន់បានថ្លឹងឯងស្មានហ៎ថ្លឹងបានខ្លះហើយប៉ុណ្ណោះខ្លះចឹងបាទអរគុណហើយបងប្អូននេះដែរគឺទេសភាពការរៀបតង្កែននៅក្នុងខេត្តបៃលិនយើងបងប្អូនកុំភ្លេចមកជួបតង្កែននៅខេត្តបៃលិនបងប្អូនមានរសជាតិឈ្ងុយឆ្ងាញ់ណាស់បងប្អូនពួកតង្កែននេះខ្ញុំភ្លក់វិញផ្សាយបាទថ្ងៃនេះថ្ងៃកាច់ម្ដងបងប្អូនថ្ងៃមុនខ្ញុំមកថ្ងៃគេអត់កាច់អានេះបងប្អូនគេតែងហើយបងប្អូនគេតែងហើយស្អាតអត់ឲ្យមើលមនុស្សទេមនុស្សនឹងស្អាតហើយពួកតង្កែនម្ដងបាទបងប្អូននេះតង្កែនបាទឈ្ងុយមកបងប្អូនតង្កែនដូចមានណាតិចច្រឡំគ្នាតង្កែននឹងមាននឹងអឺបងប្អូនចតុនងុយដូចគ្នាអូ no ចាំបងប្អូនទទួលសម្ណាការគេកាច់តង្កែនផ្សារទៀតត្រូវមើលកន្លែងគេកាច់តង្កែនផងហើយបងប្អូននេះគាត់ទំកាច់បានប្រមាណទំកាច់ប្រឹកមិញបាទបងប្អូនហើយនេះក៏ផ្លែច្រើនមែនតើបាទបងប្អូនចាំបងប្អូនថាមកដល់ខេត្តបៃលិនហើយកំភ្លេចមកទិញតង្កែនយកទៅផ្ញើបងប្អូននៅក្នុងស្រុកក្នុងក្រុងបងប្អូនផ្លែច្រើនណាស់បងប្អូននេះតង្កែនបងប្អូនអានេះគេកាច់រួចហើយអូតានេះគេកាច់រួចហើយបងប្អូនណាហើយខ្ញុំទៅកន្លែងគេអត់ទាន់កាច់នេះកន្លែងគេមិនទាន់កាច់បងប្អូននេះចាំភញចាំសភាអមមែនណាអូយផ្លែច្រើនមែនតើបងប្អូនបងប្អូនទៅមើលខ្ញុំព្រួយមើលអាយមិនទេបងប្អូនមើលមកសភាអមខាងក្រោយខ្ញុំអមលោកចែចែអត់ទេបាំងឲ្យតែឃើញនេះបានគឺខ្ញុំបានឲ្យលឺស្រីមកអត់ចែមកក្នុងមួយថ្ងៃបានប៉ុន្មានគីឡូដែរក្នុងមួយថ្ងៃទេគូបានបងថាទៅបាន13កេង13កេងម្នាក់ឯងអត់ទេគ្នា3នាងមុខស្អាតដែរចង់ឲ្យឃើញមុខមើលបងប្អូនមុខស្អាតក៏ឃើញមុខទេហើយខ្ញុំអត់បានបេះខ្ញុំបេះព្រឹកថ្ងៃរៀបបេះព្រឹកថ្ងៃអូអញ្ចឹងបេះព្រឹកថ្ងៃឡើងឲ្យដល់រៀបអូជាអញ្ចឹងហើយកាត់បេះ3នាងណាចាបងប្អូននេះដាក់កំកំមកមកបេះថ្ងៃមិនធម្មតាបើថាខ្ញុំបានមានកូនហើយខ្ញុំឃើញឥឡូវមានកូនប្រងថាកំមុំហើយខ្ញុំអត់ដឹងបងប្អូនខ្ញុំមកព្រឹកបាត់ហើយបាទសុខបាយដល់ដល់ដល់គាត់កំពុងតែរៀបតង្កែនបងប្អូននេះហើយក៏គាត់គេរៀបតង្កែនអញ្ចឹងបងប្អូនខ្ញុំក៏មិនដែរឃើញដែរខ្ញុំទៅតែឃើញលើកទី1បងប្អូនហើយបងប្អូនកុំភ្លេចជួយខមមិនឲ្យចារារវីធ្វើឲ្យបន្តទៀតក៏ខមមិនមកបងប្អូនណាបងប្អូនអូយផ្លែច្រើនមែនតើខ្ញុំក៏ទៅតែឃើញថ្ងៃនេះដែរខ្ញុំក៏មិនដែរបានមកកាច់ផ្ទាល់ទេបាទជូនខ្ញុំមិញទិញយកស្អាតទៅបងប្អូនហើយអ្នកខាងនេះដែរនេះគ្រប់វងចិត្ត
một cái sốt cùng hiện bạc tế bớt bông mai bông phôn thay đi đặt xong ba chỉ là vi ban một cách từng ngày mà đong mới bông phôn thả càng như cách từng ngày nông càng như thưa YouTube này bị khó khăn như na hỏi hot nơi như na đây bông phôn chẳng chỉ mới nhóm một cách từng ngày sao mà ú từng ngày nó phải chơi một tên bông phôn ô cái cách chẳng nghe bông phôn cách từng ngày cái cách chẳng bông phôn bàn cái đạn đâu vì mình cây ôi phải một tên bông phôn phải chơi một tên không mặt cây mặt cái lỗ bông phôn ôi cha mình tên bông phôn ồ cách thằng ốc món nó chạy cái thằng ốc nắng cái thằng ốc đói mà đam nắng ok cái ốc đá nó anh ấy mà chơi cái cơ ốc đá đâu mà hai phải cho nó bông phôn lôi cho nó nữa đam à phải đục lỡ rồi từng ngày nữa bông bồn mình nghe viên nà nà màu cạch bằng cạch xoa được nhóm mấy bông bồn ở vừa YouTube toa vừa chân được nhóm bông bồn ở chắc hay cạch hủy đáy á hủy đáy à tôi là hủy thấp có khấu này nữa nè mình thấy xài nè chung từng ngày chuối vậy nè đam nó chuối đó không hợp bác là chuối đấy บาดบางปอนต่างไงนี่นักลงพุ่มบางปลาลัดสังกัดตึงกัดบันไตเจอหนึ่งมาสักดังก็ต่อหนึ่งมือคงตายหนึ่งบ้านย่อมปวดไหมจำหนึ่งลามย่อมเตือเรียนอาเต้ล้างแม่เราเป๊กปวดจังล่างกี่ล่างนะจ้าโอ้จังพ่อในไก่ต่างไงฮอตนะบางปอนเป็นกระพุ้งกี่ล่างนี่ย่อมไก่ติดเตี้ยสันปวดย่อมเตือเตี้ยได้เยอะเราเป็ดไงบันเนี่ยกัดจานล้างเป็นดาวอ๋อบักมันยังยำผงเมาได้เป็นแต่สบู่หมดนี่สันอ๋องั้นเนี่ยได้ยำก็มีนะมีนะจังกำปราหลังอาปีเนี่ยเอาปูนโอ้ไม่กัดอยู่ตรงอ้อเลยนี่เคยกัดไปยำโฮเป็นยำโฮนะโอ้กัดเลื่อนไปอ่ะhoạt nữ nữ nhâm thập tuổi thập tuổi thập long người ta thập tuổi thập long để khởi phố xóm hà đại thập tuổi long vừa bán phòng mui khai là thập long chớn à để ăn nó thật tuôn đích ô cái khơi mục mà luôn chân thật ấy khơi mục hoa tới cái thật tuôn đích cho lẹ không nóng khóc ngáo lẹ từng ngày anh khôi từng ngày anh kê à ọt khôi vậy bị bắn ôi từng trăm một khên chôm nó sai với này chôm được ai chết chứ chôm chết rồi nó chết rồi nó rơi vào ดิฉันนั่งเฉยกาตองเปียดก็ดีกาจะเอาไว้เอาชนเชิญมั้งนะกาจังนะกาจังแต่ขอกายืดติดกาเลื่อนนั่งเทียดใครใจกาจมันชนะไหมเนี่ยเนื้อมุกกาใบบุญชนะไหมใครจะกำนัดนาได้ใจชกกำนัดเราตะเกาตะเกาใช่อ๋อเงินบานปีได้เงินบานการกันงานนั่งบานตะเพียเรียนเจ้าได้จากโจกรรมตาจังเคยเงินไหมโจตะเมืองรองชนะราบีเงินเยอะละใบปั่มปั่มละใบคลังอ
គេដាក់ចដាហើយគេអ្នកនេះហើយនេះដើមទៀតបើដាក់ចដាទេបើដើមខាងមុខដើម10 20ឆ្នាំមិនដាក់ចដាអូចឹងដើមនេះតែ6 7ឆ្នាំឯណាដើមនេះកាលខ្ញុំមុនខ្ញុំដាំអូមុនគេដាំខ្ញុំទៅថៃចឹងមកវិញផ្លែមុំចាកាច់ប៉ុណ្្នឹងប្រហែលម៉ោងចាតិចប៉ុណ្្នឹងហីបាទតែព្រឹកមិញកាច់មកព្រឹកហើយហ្មងនេះ5 6ដើមហ្នឹងដើម6ដើមចាដូចខ្ញុំដែរចឹងគឺអត់ទៀងនេះនៅលើយើងកាច់មកអត់ខ្លះក៏បើកាច់អត់កាច់ដៃអត់ចុកដៃទៅហ្នឹងកាច់លឿនហ្នឹងចុកដៃហ្នឹងពោះកែបានហ៎វិញជាប់គ្នានឹងចាក់តែដើមទៀបយើងកាច់ថាបានចង្អើនេះដាក់ដើមពោះដល់បាក់បេះអាមួយពីអីគេយកដែរយកយករៀបចូលក្នុងគេបលេះតែម្ដងបលេះរាយហើយមកនៅនេះប៉ុន្មានខែអីចាញោមមកនៅនេះយូរហើយហ្នឹងពីឆ្នាំចឹងចាខណៈថានេះទឹកកំណើតអូបាទបងប្អូនកាច់ខ្លួនឯងលើខ្លួនឯងនេះបងប្អូនថ្ងៃបាច់ដល់ថ្ងៃអញ្ចឹងហ៎ឡើងលើខ្លួនកណ្ដៃកណ្ដៃបាយដៃវាប្លុកខ្សែហ្នឹងណាស់ជ្រុះរើផងតិចទៀតឲ្យយកដំណើទៅបានធ្វើកាវីដេអូមិនបែរអេអ្នកទៅវត្តទៅវត្តនេះបានចូលមិនបានទេយកមិនទេយកមិនទេហើយអូបងប្អូនកាកាច់តង្កែនហត់ផងគេបងប្អូនមិនមែនអត់ហត់ទេណាហត់បងប្អូនតែខ្ញុំសាកល្បងហើយកាច់តង្កែនគឺហត់អញ្ចឹងក៏មានតែធ្វើការបន្តធ្វើការដើមហ្នឹងទៅមិនបាច់ចាំមកកាច់តង្កែនទេអត់កើតទេខ្ញុំធ្វើ YouTube ដើមក៏បានដែរអានេះខ្ញុំចង់សាកថាធ្វើ YouTube និងធ្វើតង្កែនមិនថាស្រួលជាងធ្វើ YouTube ស្រួលជាងបងប្អូនដើរលេងសប្បាយអរគុណពុកម៉ែបងប្អូនដែលបានទស្សនាចារ៉ាវីបើសិនខុសទាស់ត្រង់ណាសូមមេត្តាអភ័យទោសចំពោះខ្ញុំបាទចារ៉ាវីហើយកុំភ្លេចចុច Subscribe ឲ្យខ្ញុំមួយម្នាក់មួយម្នាក់មួយផងអូហត់មែនទេបងប្អូនបាយបាយបងប្អូននេះកាច់បានមកខេងតើអត់រួចអញ្ចឹងក៏សុំគាត់ឈប់ទៅតែរួចទេខ្លាញ់គេកាច់ចង្ងើនេះក៏គេប្រក់អញ្ចឹងបងប្អូនគេយកមករៀបបងប្អូននេះកាច់ទាំងឯងខាត់ពេញលឹងបងប្អូនខ្ញុំអត់ស្អីចែកកាច់ឥឡូវគាត់ឡើងកាច់ខ្លួនឯងមុនដំបូងខ្ញុំឡើងកាច់ដើមហ្នឹងបងប្អូនណាឃើញដែរកាត់កាច់លឿនហ្នឹងគាត់ប្រកែកកាច់មែនតើបងប្អូនមើលឡើងព្រឹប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 ខ្ញុំឡើងខ្លាច់បាក់ដើមប៉ុន្តែទាំងឯងគេមិនបាក់វ៉ាវសាហាវមែនតើបងប្អូនការកាច់ទាំងឯងនេះបងប្អូននេះគាត់កាច់លឿនបងប្អូនគាត់កាច់លឿនជាងខ្ញុំព្រោះគាត់ជំនាញហើយហត់ត្រត់ទៅកាច់ឯថៃដែរខ្ញុំកាច់ទៅបាយលឿនហ្នឹងឯងចឹងទៅផ្ទះស្រួលខ្ញុំដែរអត់ទៅកាច់ថៃគេហ្នឹងបងប្អូនគាត់ឡើងដូចស្រួលម្យ៉ាងដែរគាត់ឡើងដូចថាដូច
nâng cổng